មនុស្សប្រុសម្នាក់ស្រឡាញ់គេ2 3នាក់ក្នុងចំណោម2 3នាក់មានម្នាក់គេអូសទាញដោយគេហៅថាមយាដកខ្ញីឬក៏កលមយារបស់នារីកលល្បិចញាក់ញក់ឬក៏ហេតុផលប្រយោជន៍គេវាស្អាតគេវាសាច់ស៊ីគេវាមានកូនអ្នកមានអញ្ចឹងទៅគេសន្យាយាយទៅអានោះវាហត់ទឹកគេហៅថាដើរភ្លក់គេហៅអាប្រុសនោះវាភ្លក់ភ្លក់ខាងនេះផងភ្លក់ខាងនោះផងមើលអាណាផ្អែមពេកក៏មិនកើតជូរពេកក៏មិនកើតស្អុយពេកក៏មិនកើតដើរលឹតនេះបន្តិចលឹតនោះបន្តិចអាហ្នឹងណាអ្នកណារកគ្រូមុនឈ្នះតែនៅក្នុង3ហ្នឹងអ្នកខ្លះអូអានោះអត់ខូចសង្សារខ្ញុំខូចមានស្រីច្រើនណាអញ្ចឹងទៅរកគ្រូឲ្យបានមុនអាហ្នឹងគេហៅថាធ្វើដើម្បីយកឈ្នះហើយនឹងរកទំនួលខុសត្រូវឲ្យខ្លួនឯងរកទំនួលខុសត្រូវរកយុត្តិធម៌អាហ្នឹងអត់ខុសទេអត់ខុសទេនិយាយហេតុផលអ្នកធ្វើអត់ខុសអត់ខុសទេហើយមួយទៀតហើយអ្នកជួយទេខុសណាអាអ្នកជួយប្រសាបជួយដោះហ្នឹងខុសណាគេកំពុងតែរកយុត្តិធម៌ដោយអ្នកខ្លះអាហ្នឹងចាំមើលលោកគ្រូប្រាប់ថាហើយគ្រូខ្លះដោះអំពើខុសដោះអំពើខុសហើយដឹងហើយដោះអំពើខុសវាមិនខុសពីចោលឬក៏លួចទ្រព្យគេគេចាប់យកតឡាការកាត់ទោសបែរជាមានអ្នករត់ការអ្នកកសែតល្បីណាម្នាក់ទៅរត់ការដើម្បីឬក៏អ្នកមានមុខមានមាត់ណាម្នាក់ទៅរត់ការដើម្បីឲ្យជនដែលតឡាការកាត់ទោសឬក៏ប៉ូលីសសមត្ថកិច្ចចាប់មានទោសឃើញច្បាស់ហើយឲ្យវារួចខ្លួនអានោះអ្នកដោះអំពើនោះអាអ្នកដោះអំពើខ្លះអត់ដឹងថាគេដាក់ដោយសារអីគិតតែដោះហ្នឹងល្អណាអាខ្លះគិតអូអញសច្ចាំងអញតាបោះអញប្រសងអញដោះអំពើអញគឺជាអ្នកប្រោះសัตว์ប្រោះតែងណាចោលសោះហ្នឹងហើយប្រោះចោលហ្នឹងអានោះថ្ងៃក្រោយដោះបានណាអូអញត្រូវស្នេហ៍គេត្រូវអំពើគេឥឡូវអញដោះហើយហើយត្រូវគ្រូនោះឯងជាវខ្សែកនេះពាក់ការពារអូអញឡើងខ្លាចថ្ងៃក្រោយស៊ីប្រពន្ធគេហេងស៊ុយហ្នឹងប្រពន្ធតបោះទៀតអាហ្នឹងកូនតបោះទៀតណាធ្វើឡើងត្រូវហើយឡើងខ្លាចណាអានោះឆឹងហេតុផលយល់ទេអញនិយាយពិតរឿងអាគមណាមានហេតុផលអាហ្នឹងហេតុផលអាគមណាអានោះឆឹងអឺហើយរឿងអ្នកខ្លះស្រឡាញ់គ្នាកូនចៅស្រឡាញ់គ្នាល្អអើនឪពុកម្ដាយខាងណាមួយប្របែកប្របាក់ឬមិត្តភ័ក្តិអានោះក៏គេអាចធ្វើស្នេហ៍តែគេរកយុត្តិធម៌តាមរយៈមិនយកទោសគេចងសង្សារហ្នឹងឲ្យយកគ្នាបែរជាមិនទៅធ្វើអ្នកខ្លះសាហាវណាអាខ្លះសាហាវសម្លាប់ឪពុកក្មេកប្អូនថ្លៃឬក៏ម្ដាយក្មេកចោលបំបែកឲ្យឯងស្អប់ងប់ងល់អានោះគ្រូហ្នឹងគេសាហាវពេកឧទាហរណ៍តាហ្នឹងចំទាស់អត់ឲ្យកូនកន្លោះគាត់មកស្រឡាញ់នារីម្នាក់ហ្នឹងទេអញ្ចឹងធ្វើសម្លាប់តាហ្នឹងចោលមកឯងងាប់មកអាចាស់ហើយទៅភ្លើភ្លើដែលងាប់អាហ្នឹងគេហៅថាខុសលើសអាហ្នឹងហៅលើសហើយគេធ្វើតាមរយៈគេហៅថាសន្តិភាពណាគេហៅថាបែបសន្តិគឺបានន័យថាដាក់ស្នេហ៍តាហ្នឹងទៅណាដាក់ស្នេហ៍តាហ្នឹងទៅបន្ទន់ចិត្តតាហ្នឹងឲ្យអាណិតឲ្យស្រឡាញ់ដល់កូនដល់ឪពុកម្ដាយកាលមុនមានដែរ2នាក់សង្សារមកគ្នា3នាក់ម្នាក់ទៀតគេហៅថាអ្នកកដាលណាមិត្តភ័ក្តិហៅមេដើកគ្នាស្រឡាញ់គ្នាលីស្រាប់តែមេបាកាច់ខាងស្រីកាច់អូកាច់ខាប្រុសហ៎ក៏ដឹងអញចាំកូនស្រីនឹងក្មេងក្មេងក្មេងអាប្រុសអាយុអឺអត់ដល់ប្រហែល20ក្មេងនឹងអាយុអត់ដល់8 10ទេស្រឡាញ់គ្នាហ្មងអាខ្មុំទៅតឹងថ្ងៃសឹកចម្រើននិយាយស្រឡាញ់គ្នាអាមេបាហ្នឹងវាអ្នកស្ដាប់គ្រូមីកូនស្រីហ្នឹងកំាត់នាំគ្នាមកជួបឲ្យគ្រូជួយគ្រូប្រាប់វិធីទៅសែនមេបាអញ្ចេះអញ្ចេះកាច់អាហ្នឹងគ្រូជួយហើយគ្រូជួយធ្វើខ្សែដៃមង្គលពាក់យកគ្នាយកគ្នាគ្រាន់តែគ្រូហាមថាកូនណានៅរៀនសិនប្រយ័ត្នផើមយកគ្នាស្រឡាញ់គ្នាម៉ែឪគិតគួរជួយអញ្ចឹងទៅឡើងដូចថាមុនដំបូងខឹងមេបាកាច់កាច់ធ្វើឲ្យម្ដាយឪពុកខឹងអាហ្នឹងអញ្ចឹងហើយទៅអាហ្នឹងសំណាងហើយជួការបកត់អ្នកខ្លះខ្វះអីនេះមករកគ្រូនេះឲ្យគ្រូធ្វើបំបែកកូនហើយកូនណាអត់ខ្វះទេប៉ុន្តែភាគច្រើនត្រូវពាត់អូរត់ប៉ោងសពោ សួរសិនបើវាបានគ្នាហើយតាហ៊ានចលក់ហើយគ្រូប្រាប់ថាអញអត់ទេវើយក្តោអាណាហ្នឹងតួខុសត្រូវណាទៅស៊ីចុកគេហើយមកបបែកកូនគេមិនហ្នឹងហើយសុំកលុំមួយចាហ្នឹងអត់បានទេណាអញក៏មានកូនដែរណាវាស្រឡាញ់គ្នាឲ្យយកគ្នាទៅណាគាត់ថាបើជើងលេខវាមិនល្អយើងរកវិធីកែណាសេចក្តីស្រឡាញ់កើតឡើងអត់ខ្លះអត់ទេសង្ស័យគេធ្វើអត់ទេអាហ្នឹងចឹងគ្រូជួយច្រើនណារឿងហ្នឹងពុទ្ធាក្មេងៗមករកក្មេងៗណាមករកគ្រូពុកម្ដាយមករកគ្រូបំបីលោកគ្រូសង្គ្រោះច្រើនទាំងអត់ដឹងខ្លួនគ្រូជួយច្រើនណាព្រោះគ្រូណាអត់រឿងស្អីទេអ្នកខ្លះស្រឡាញ់គ្នាគិតមានគិតក្រគិតអយទៅឲ្យស្រឡាញ់ស្មោះមានតម្លៃហើយអ្នកដែលស្រឡាញ់យើងមានសង្សារប្រមាណហើយប្រពន្ធជារឿងសំខាន់ប្រាប់ទៅពួកអ្នកខលខូចអានេះអញ្ចឹងហើយលោកគ្រូជួយច្រើនរឿងនេះហើយមួយទៀតយើងដោះអំពើពេលខ្លះដោះហើយត្រូវស្ដីឲ្យវាអូយខ្ញុំល្អណាស់ខ្ញុំមិនដែលចេះទៅឈ្នានេះគេតែមាត់និយាយឡើងពពោចនិយាយចេញមកដៀលគេបណ្ដោយរួចទៅថាដែរមនុស្សចេញចរិតមកគឺមិនន័យថាងាប់មាត់មាត់ទៅការទៅខ្មោចវាកាច់ព្រាយកាច់ទៅសារមាត់អញនិយាយកាច់ហ្នឹងឃើញកាច់ហ្នឹងតែអញមានរបៀបរបបអញមិនមែនចេះតែកាច់អត់ដឹងទៅទឹងទិសខុសទៅពេលទេមានហេតុមានផលខ្មោចព្រាយបិសាចគោរពអ្នកតាដូចជាខ្លាវសម្លាញ់ណាអរុក្ខទេវតាអរិយទេវតាអាកាសទេវតាភូមិមាដូចជាបរិវារជួយយកអាសារងោរងួយណាខ្មោចព្រាយបិសាចអសុរកាយទាំងឡាយណារណបខ្លោបខ្លាចដល់អំណាចសច្ចៈអាហ្នឹងអញ្ចឹងឯអញអត់ចេះព្រឺរោមមិនចេះព្រឺញោញក់ញោមញាប់ចោះចាញ់ច្រាបចំពោះទីសការៈបារមីរិទ្ធអំណាចអមនុស្សណាទេឯអ្នកមិនដឹងអ្នកខ្លះបានណាដើរទៅនេះព្រឺអញសូត្រគេថានេះព្រឺគ្រូទេចតិតក្រិតសូត្រឯងសូត្រអត់មានព្រឺទេអំណាចចិត្តគ្រប់គ្រងមកណាអញ្ចឹងហើយមួយទៀតតែឆ្ងាញ់ឈ្ងុយសល់បន្តិចអញដាក់អាហ្នឹងមកពីណាទេហើយបាច់តោះហើយមួយទៀតគ្រូផ្ដាំបើមានហេតុច្បល់ច្បាស់លាស់មកជួបគ្រូអត់ហេតុផលក៏គេធ្វើបានដែរអាគុំចៅអាគុំចៅធ្វើវាមានទោសតែគេធ្វើរបៀបអញ្ចឹងអាគុំទាំងអស់ធ្វើផ្សេងគ្នាធ្វើក្បួនផ្សេងផ្សេងគ្នាក្បួនល្អក្បួនអាក្រក់ផ្សេងគ្នាគ្រូខ្លះគាត់ចេះតែមួយផ្លូវឯងអាគេត្រឹមត្រូវក៏ប្រើក្បួនចៅប្រើខ្លាញ់ព្រាយក្បាញ់អីណាអាហ្នឹងក្បួនចៅទេអាខ្លាញ់ព្រាយអាស្អីហ្នឹងគេមិនប្រើទេអាហ្នឹងក្បួនចោលអាក្បួនកណ្ហៈនៃហៈឯណាអាឈ្មោះលួចក្បួនក្អែកស្រីខ្លះគាត់ស្រឡាញ់សងប្តីគេណាអត់បានអីទេតែគាត់ទេអ្នកចូលទៅចង់បានផងគេអាហ្នឹងគ្រូត្រូវបណីត្រូវធ្វើកិច្ចនៅគ្រឿងចោលទាំងឡាយដល់អ្នកខ្លះអត់ទេវាមកស្រឡាញ់វាដឹងតែខ្ញុំម៉ាយហើយចូលមកស្រឡាញ់ខ្ញុំអាកឡោះនោះរួចទៅចោលខ្ញុំខ្ញុំខំចាំវាខំអីវាអានោះចឹងហើយអ្នកខ្លះធ្វើកិច្ចលោកគ្រូសួរគ្រូអស់ប្រមាណលោកគ្រូអស់ប្រមាណអញប្រាប់ហើយអញប្រាប់អា maximum អា full option ប៉ុន្តែបើយើងជាអ្នកមានឆន្ទៈពិតប្រាកដមកជួបគ្រូមកផ្សំគ្រូណាមកប្រាប់និយាយសច្ចៈជាមួយគ្រូអនុគ្រោះឲ្យច្រើនណាអ្នកមើលហ្នឹងប្រហែលអញសៀឲ្យមើលប្រហែលអ្នកអនុគ្រោះច្រើនអ្នកខ្លះអនុគ្រោះសឹងតែពាក់កដាលអ្នកខ្លះឲ្យជពាក់អ្នកខ្លះទៅតែកុំបខំគ្រូគ្រូមានជើងលេខនេះទាំងកភ្លុះទាំងកភ្លានេះណាឃើញទេហើយជើងលេខគេឈ្មោះអីឧទាហរណ៍ថាម្នាក់នេះកើតឆ្នាំអីគ្រោះខែអីថ្ងៃអសាធ្វើបានថ្ងៃណាធ្វើម៉េចវិធីអីសរុបមកក្នុងឆ្នាំម្សាញ់នេះពិបាកនឹងជួបគ្នាតែកូនស្រីមួយកំពុងចូលមើលហ្នឹងណាអាកូនស្រីមួយហ្នឹងពិបាកជួបគ្នាណាឆ្នាំម្សាញ់ណាកូនអញផ្ញើទៅអត់មានឆ្លើយតបអញណាអញមើលឲ្យអញដោយសារតែធ្លាក់គ្រូអ្នកធ្វើណាណាដោយសារឪពុកមិននេះណាមិនឲ្យនេះទេអញ្ចឹងលោកគ្រូឲ្យចូលមើលណាហើយក៏មិនឆ្លើយគ្រូដែរថ្ងៃក្រោយគឺអញអត់មើលទេណាអញផ្ញើសារឲ្យតែមើលមកសួរអញអញតិចទៀតអ្នកខ្លះអញចាប់ផ្ដើមចូលឆ្នាំលោកគ្រូចុងឆ្នាំទេណាអ្នកចាស់ដែលបានគ្នាហើយបានអីល្អហើយមិនល្អមិនទាន់100%អញចេះតែសួរយកគូទេណាតាដាច់ឆ្នាំថ្មីអញ reset restore ចោលអស់ណាលែងខ្វល់ហើយណាផុតទំនួលខុសត្រូវគូហើយបឿកប្រហែល100ដងហើយសឹកគូហើយណាដោះស្រាយខ្លួនឯងណារឿងហ្នឹងណាណាបើសិនជាមករោគថ្មីគឺគិតលុយសាថ្មី បាទបើចេះ take care maintenance ខ្លួនឯងណាយ៉ាងហើយអ្នកដែលទុកបញ្ហាយូរយាររឿងទៅហើយណាណាអាអានោះអញ្ចឹងអញ្ចឹងហើយណាទាំងអស់គ្នាគឺយល់ហើយពីរឿងអស់នេះស្នេហ៍អាគមគឺមានហេតុផលផងគេ មានហេតុទៅយើងធ្វើបានមានហេតុបច្ច័យបច្ច័យហេតុផលបច្ច័យនាំឲ្យកាត់ហេតុហេតុនាំឲ្យកាត់ផលផលល្អអាក្រក់វាអាស្រ័យទៅនឹងបច្ច័យហេតុណាណាអាហ្នឹងអញ្ចឹងមានតែខ្លះមកប្រាប់អញ្ចឹងយើងខឹងកូនសិស្សកូនសិស្សខ្លះកាលមុនមកអូវាខឹងអញវាអ្នកបករឿងវាទៅឆ្លោះជាមួយគេចង់អញធ្វើគេដល់អញជួយអញស្ដីឲ្យវាខឹងអញដៀលអញលួចចេះអញអាលាយខ្លួនឯងដើរថងលីថងញៀមឡប់តតិនេះលើមកកោមិនខ្វះទេណាអ្នកខ្លាចចឹងចង់ផ្លាញទេណាណាមិនសួរទេណាជីវិតមនុស្សអាគុំមកបានណាខ្លាំងជាងស្អីទេណាអាហ្នឹងចឹងអ្នករៀនមិនរៀនមិនដឹងចឹងហើយគ្រូគ្រាន់តែផ្ដាំមានហេតុផលច្បាស់លាស់សមប្រកបនឹងធ្វើអ្នកឯងចង់ប្រព្រឹត្តអំពើដែលនាំឲ្យគេមានទោសអាហ្នឹងគេហៅថាដាក់ទោសឧទាហរណ៍អ្នកនោះមកប៉ះពៀមកវៀបវាមកឈ្នាននេះមកស្អីខ្ញុំខ្ញុំអាចធ្វើគេកម្រិតណាមកជួបគ្រូគ្រូប្រាប់ថាកូនធ្វើឲ្យគេត្រឹមក្តៅក្រហាយបានធ្វើឲ្យឈឺបានធ្វើឲ្យគេនឹងវាវិញវាន់ដេកយកសពភ័យខ្លាចបាក់ស្បាតបានធ្វើឲ្យងាប់បានអាលាយបានវាអាក្រក់ពេកអាខ្លះអាក្រក់ពេកធ្វើអញ្ចឹងទៅអញ្ចឹងកិច្ចផ្សេងផ្សេងគ្នាកិច្ចអាគមគឺមានហេតុផលផ្សេងគ្នាហើយនៅពេលដែលធ្វើកូនសិស្សរៀនថ្ងៃក្រោយចេញធ្វើគ្រូគ្រូផ្ដាំហើយអ្នកឯងធ្វើលើសពីអ្វីដែលគ្រូផ្ដាំអាហ្នឹងខុសហើយបើធ្វើទៅខុសហ្នឹងវាមិនមែនឈួតទេខ្លាចគេបកគេអីមកវាត្រូវគ្រូអត់ជួយឃើញទេផ្លូវក្នុងអត់ជួយដូចលោកគ្រូអញ្ចឹងរៀនណាអាគមអីមួយសួរគ្រូតាណាឪអាអាហ្នឹងដាក់បានអត់ឪថាបានកូនអាហ្នឹងអត់អីប្តីគេក៏ឪមីនងស្រឡាញ់ប្តីគេដាក់បានក៏ឪថាដាក់បានវាមានម្ដេកមួយគ្នាដែរឪថាកណាគ្រូថាកណាវាយកគ្នាឲ្យកូនមួយអូទោះជាវាមកឲ្យយើងបំបែកប្រពន្ធគាត់ព្រោះអានោះវាខូចណាយើងយកព្រោះវានេះក៏ទោះជាទី2ទី3ក៏មានឈ្មោះប្រពន្ធដែរអារឿងមានប្រពន្ធមួយប្រពន្ធចុងប្រពន្ធដើមនេះបើច្បាប់ទេអ្នកបង្កើតធម្មជាតិមិនមែនបង្កើតនេះណាពីដើមបើច្បាប់គេថាយក10 10ស្របណាយើងណាសម័យឥឡូវណាសម័យឥឡូវណាគេយកមួយសម័យមុនយកប្រមាណក៏បានដល់ច្បាប់ទំនួលខុសត្រូវអាអត់ទំនួលខុសត្រូវនឹងយើងត្រូវទៀមទាត្រូវយកហេតុផលនឹងមកដោះស្រាយយើងទៅប្តឹងតុលាការមិនកើតទេជាពិសេសអ្នកទី2គេអាចចោទប្រកាន់ចាប់រំលោភអីចឹងទៅបើប្រពន្ធនឹងអ្នកស្រីនឹងខាងគេមានអំណាចគេអត់ទំនួលខុសត្រូវគេគម្រាមកំហែងអាគមអាគមស៊ីភ័យអាគមពោពេញដោយកំហឹងពោពេញដោយតោសៈពោពេញដោយសេចក្តីខឹងសេចក្តីទុក្ខសោកសាហាវណាស់សាហាវណាស់ហើយឃើញមនុស្សងាប់ទៅគ្រាន់តែងាប់ទៅដោយកំហឹងប្រែខ្លួនទៅជាព្រាយហើយមានរិទ្ធអាកំហឹងហ្នឹងខ្លាំងណាស់ខឹងយំស្រែកហើមគ្រាប់ភ្នែកធ្វើស្នេហ៍បានអ្នកខ្លះបានទេអ្នកខ្លះអ្នកខ្លះយំស្រែកខូចចិត្តហ្នឹងអាគុំខ្លាំងណាធ្វើទៅកំហឹងអញ្ចឹងបានអ្នកខ្លះរឿងធ្ងន់ធ្ងន់គ្រូថាឯងយកកប់ខ្លួនឯងហើយទឹកចិត្តទឹកភ្នែកទឹកឯងកំហឹងឯងហ្នឹងកាន់ខ្លាំងណាខ្លាំងហ្មងស្នេហ៍ក៏ដោយសេចក្តីស្រឡាញ់សេចក្តីខ្លាំងជាងគ្រូគ្រូសូត្រអាគមមកប្រើកម្លាំងចិត្តយ៉ាងណាក៏មិនដូចយើងផ្ទាល់ដែរក្នុងការដែលឧបកិច្ចក្នុងការដែលធ្វើយុទ្ធកប់យុទ្ធអីហ្នឹងខ្លាំងណាស់ហ្នឹងកំហឹងណាអង្ការគ្រូធ្វើទៅថាត្រឹមឲ្យឯងឈឺទេដល់យើងថែមថាសុំអូលោកតាលោកតាឯងកាច់ងាប់អូធ្វើឲ្យងាប់អាហ្នឹងឲ្យឯងនេះខ្ញុំវេទនាណាខ្ញុំឈឺចាប់ណាខ្ញុំចុកណាណាខ្ញុំបាក់ណាវាធ្វើបាបខ្ញុំសុំឲ្យឯងវេទនាជាងខ្ញុំ100ដងអាហ្នឹងខ្ញុំសន្យាយ៉ាងហ្នឹងរឿងខ្លួនឯងបើគ្រូណាទៅឈ្នះនេះគេទៅខឹងជំនួសយើងមិនគ្រូខឹងជំនួសបង្កើតហើយទៅស្នេហាខ្ញុំស្រឡាញ់គាត់ប៉ុណ្ណេះឯងមានព្រាមមានព្រួចអញណាទៅព្រឺព្រួចជាមួយអញមិនបានជាសម័យខ្លួនទៅអោបរិទ្ធអីណាទៅស្នេហាឯណារាគៈកម្មងរាគៈតណ្ហាងអីណាហ្នឹងវាអត់មានណាវាអត់មានមិនមែនជារឿងគ្រូអញ្ចឹងពេលខ្លះធ្វើកិច្ចយើងអញ្ចឹងបានគ្រូឲ្យរបស់យកទៅយកទៅដាក់នឹងខ្លួនមួយរយៈដើម្បីប្រាអារម្មណ៍ខ្លួនឯងហ្នឹង ឲ្យស្ថិតនៅក្នុងវត្ថុអាគមមុននឹងគ្រូយកទៅកប់ទៅវាជោគជ័យណាតុងទឹកភ្នែកទឹកអីស្រក់លើរបស់ហ្នឹងក៏ដែរអ្នកខ្លះស្រក់ទឹកភ្នែកលើហ្នឹងកំហឹងសាហាវអ្នកខ្លះមិនមែនធម្មតាណាគេឲ្យយកឈាមទៅដាក់លើរូបទៀតអាគមខ្លាំងណាចាំមើលលោកគ្រូនិយាយអ្នកខ្លះប្រើខ្លាញ់ខ្មោចអត់ចេះបូជាខ្មោចប្រើព្រាបចេះទេចង់សាហាវឆ្អឹងខ្មោចប៉ុណ្ណេះក៏ធ្វើបានចង់ធ្វើគេងាប់ឈាមយើងគេយកឬក៏ធ្វើសូនរូបសូនរូបថតមកឬចៅថតឬក៏សូនរូបកមូលរូបឈើហ្នឹងយកខ្លាញ់ព្រាយយកមកលាបខ្លាញ់ព្រាយហើយយើងសូត្រហៅព្រាយហ្នឹងសិនយើងដាក់ខ្លាញ់ហ្នឹងក្នុងកឡក្នុងក្នុងអាកលាប់ឬក៏ក្អមទូចហ្នឹងគេច្រើនដាក់ក្អមគេដាក់ឆ្នាំងដីហើយខ្លាញ់ខ្មោចគេមិនដែលដាក់កលាប់ទេគេដាក់ខ្លាញ់ដីហើយគេចងសីមាដល់ពេលគេសូត្រដាស់សូត្រហើយគេស្រាយសីមាហើយគេសូត្រដាស់គេសូត្រហើយដាស់គេយកជើងធូបមកតសៃឯងយកទៅចុចនឹងជើងហើយគេយកអាហ្នឹងមកលាបតំទីសូត្រហៅនាងហើយមកសន្ធិដ្ឋជួយយកនេះអន្តងខាបហានេះនេះហើយមកជួយយកអាសាមកនេះហើយយើងយកឈាមរបស់អ្នកមករកអឺពេលដែលយើងរុំរូបនឹងហើយយើងយកឈាមហ្នឹងដាក់នឹងសារាងឬក៏ស្អីមកលាយយើងយកមកលាបនៅលើរូបនឹងឈាមបុគ្គលដែលរកខ្មោចព្រាយបិសាចនៅពេលវាទទួលបានឈាមដែលពោពេញដោយកំហឹងដោយចិត្តវានឹងអាចដឹងអំពីចិត្តរបស់អ្នកមករកវាយើងអត់អាចទៅរកឈាមអ្នកដតីទេណាអត់អាចយកឈាមគ្រូឈាមខ្មោចណាទេឈាមអ្នករកអាហ្នឹងអាគុំធ្មប់សាហាវអានោះដឹងតែបានសម្រេចអញតានី99%អាហ្នឹងតែគ្រូមិនលេងចូលដោយសារតែវាវិជាហ្នឹងវាផ្លូវអាងឹតខ្លាំងពេកវានាំទោសនាំទុកនាំទោសហើយលោកគ្រូអស់ថ្ងៃនៅនេះតើថាថ្ងៃក្រោយលោកគ្រូធ្វើអាស្រមដាច់តែឯងខ្លាចវាប៉ះពាល់ដល់កូនចៅកូនចាប់កូនព្រាបនៅផ្ទះណាលងពេញនឹងដែរហ្នឹងមិនអញដែរខ្លាចផងកូនចៅក៏មិនមកលេងគ្រូមួយមួយព្រឺក្បាលដេកមិនដល់លស់សូត្រឯងចាំមើលអញឲ្យសូត្រប្រជុំញៀនណាព្រោះហ្នឹងចាប់ផ្ដើមឃើញនេះឃើញនោះគ្រប់គ្នាអញ្ចឹងហើយអានេះជារឿងជាហេតុជាផលដែលគ្រូតែងតែអប់រំណែនាំវិជាអាគមទាំងឡាយណាមិនខ្វះទេអាសាហាវយងខ្នងបែបណាធ្វើបានដែរណាអាធ្វើឲ្យខ្លួនឯងខ្លាយទៅជាខ្មុបទាំងរស់ខ្លាយទៅជាអសូរកាយទាំងរស់ក្នុងវិធីមួយគេហៅថាកំហឹងតោសៈណាស៊ីសសាច់ឆៅក៏គេក៏មានដែរតែយើងមិនអនុវត្តដោយសារអីវាអាហ្នឹងទៅផ្លូវត្រឡប់ក្រោយបានទេណាត្រឡប់ក្រោយបានទេមានតែបួសប៉ុន្តែបួសនឹងហើយក៏បួសនៅក្នុងរក្សាសិលនៅក្នុងខ្លួនឯងជាអរិយខ្លួនឯងទៅជាព្រាយជាអសូរកាយហើយក៏កាន់សិលមិនអាចរស់នៅនៅលេង Facebook ឬក៏នៅរំដាក់ TikTok បានទេទេយល់ទេអានឹងរឿងចឹងថ្ងៃនេះលោកគ្រូសង្ខេបមេរៀនតាក់ទងទៅនឹងហេតុផលដែលនាំឲ្យយើងប្រព្រឹត្តនៅការធ្វើនៅអាគមចឹងហើយសូមឲ្យកូនចៅទាំងឡាយរស់នៅបើសិនជាចង់កុំឲ្យគេធ្វើសូមមេត្តាកុំនាំទុកទោសដល់អ្នកដទៃណាអញ្ចឹងការមេរៀននេះវាមានការអប់រំវាមានសេចសន្តិវាប្រយោជន៍មួយចង់បដៅទៅដល់បុគ្គលខូចណាកុំថាខ្លួនឯងអាខ្លះខូចណាទៅទៅទៅយកផងគេទៅទៅទៅយកប្តីគេទៅយកប្រពន្ធគេណាយកបានម្ដង2 3ញ៉ែកូនកំមុំគេស្រី4 5ដល់ពេលគេដាក់ស្នេហ៍ដល់ពេលគេធ្វើអំពើឲ្យឈឺលេងស្រាតរអ្នកមានបុណ្យតានោះថាខ្ញុំមិនមែនចេះធ្វើអំពើគេទេខ្ញុំជាតបោះខ្ញុំជាប្រសង់តែងតែជួយប្រោះគេបារមីខ្ពង់ខ្ពស់ល្អអត់ចេះធ្វើអំពើទេតែចេះដោះអំពើហើយទៅដោះស្អីដោះចោលហើយដោះចោលហ្នឹងហើយដោះចោលហ្នឹងហើយទៅដោះចោលហើយស៊ីលុយគេដោះចោលមិនសួរអត់បានលុយទៀតអត់ដឹងខ្លួនឯងខុសទៅជួយគេហ្នឹងណាគ្នាក៏អានោះចោលសិតវាមិនខោពីតឡាការគេខំសើចប៉ូលីសខំទៅដេញចាប់ប្រផាប់ប្រភិញចោលលួចចោលប្លន់កោកោះផ្ទះណាចោលស៊ីសណោកសោកប៉ាន់ពុកអលួយចាប់វាកាត់ទោសហត់តឡាការអស់กระដាស់ទាំងងោស៊ីប្រាក់ខែរត់អស់ទាំងពាន់យកឯងទៅដាក់គុកអាមួយទៀតទៅបុកលុយទៅបុកលុយទៅបោះឬក៏អត់បុកលុយទៅបោះទេអាងស្គាល់ខ្សែទៅបោះស្គាល់អ្នកមានបុណ្យណោះអ្នកធំហ៎ដោះវាចេញមកធ្វើឆ្កៃនៅក្រៅឃុំអានោះលើដើមគ្មានរៀងទេវាអាងមកវិញវាមានខ្សែដោយអ្នកខ្លះខ្លាយទៅជាអង្គញាដោយសារមានទោស មានខ្សែគេចាប់ឈើណាគេចាប់តំណែងរត់ពុនអីសាំងអីចឹងក្រោយមកស្គាល់គេចឹងបងធေါ်ប្អូនធေါ်ម៉ែធေါ်រស់ស៊ីចេះតែឲ្យលុយគេទៅយូរយូរទៅខ្លាយទៅជាអ្នកមានសថីសវត្តសថីទាំងស្មាញដឹងអស់អាហ្នឹងអញ្ចឹងហើយរឿងនេះវាអញ្ចឹងហើយអ្នកខ្លះអញ្ចឹងណាស្គាល់គ្រូដោយសារតែខ្លួនប្រព្រឹត្តអំពើថោកទាបស្គាល់អ្នកមានបុណ្យដោយសារគេជួយសង្គ្រោះដោយសារខ្លួនប្រព្រឹត្តអំពើថោកណាឈ្នាននេះគេទៅធ្វើគេគេធ្វើប៊ីងាប់បានទៅជួបលោកណាលោកនឹងជួយហើយសាក់ពេញខ្លួនអីចឹងទៅជឿដើរតាមទៅដោយសារធ្លាប់ប្រព្រឹត្តថោកគ្រួសារធ្លាប់ធ្វើបាបគេធ្លាប់ជីជន់គេគេធ្វើអំពើចឹងទៅទៅស្គាល់អ្នកមានបុណ្យអ្នកមានបុណ្យដែលថាខ្លួនតាមពិតខុសលើគ្នាណាគ្រូអាគមឯងប្រៀបដូចតឡាការយ៉ាងហ្នឹងកាត់ទោសហ่าបើយើងតាំងខ្លួនណាគ្រូគេធ្វើតឡាការកាត់ទោសយកទោសអ្នកដតីដោយអំណាចនេះអាគមណាណាមែនទេអឺបើវាបើគេអប់គេចេញធម៌មកអើយបើចឹងហើយកម្មរងាប់ដោយការមិនចងពៀរងាប់ដោយមិនចងពៀហើយយើងកុំទៅធ្វើវាអើវាដើរយូរយូរទៅយកកូនឯងទៀតហ្នឹងណាបើអស់អ្នកញ៉ាយញ៉ាយដល់ប្រពន្ធឯងទៀតយូរទៅណាបើតបោះនឹងមានប្រពន្ធញ៉ាយនឹងប្រពន្ធតបោះទៀតណាវាដាក់យកប្រប្តីឯងបាត់យកប្រពន្ធឯងបាត់យកកូនភាសាឯងទៅបាត់វាធ្វើកូនឯងងាប់ធ្វើឯងបែកបាក់រស់ស៊ីធ្វើឯងអាលេអាឡត់ទ្របណាដល់ពេលវាអាងស្អីវាមានរបស់វាការពារវិពាក់អានោះចោលហ្នឹងហើយយើងយើងចាប់ចោលណាយើងដាក់ទោសណាយើងសម្លាប់ចោលណាយើងវាយចោលយើងដាក់ទោសចោលពេលនេះខុសណាអ្នកដែលដោះចោលទេខុសហើយអ្នកខ្លះដោះអត់ចេះមើលផងឃើញតែគេត្រូវអំពើដោះឲ្យសិតតែបកអូយប្រយ័ត្នផ្លត់គ្នារត់ចោលស្បង់អាហ្នឹងអញ្ចឹងណាណាប្រយ័ត្នណាអ្នករៀនអានេះគ្រូដាស់សតិទៅដល់អ្នករៀនអាគមមួយចំនួននេះកូនសិស្សគ្រូនេះណាឲ្យយល់ចេះមើលឲ្យច្បាស់សួរហេតុផលឲ្យច្បាស់ជាពិសេសអ្នកមករកប្រយ័ត្នងាប់ភាសាអ្នករកអ្នករកខ្លះភូតឯងវក់យើងឃើញតែគេឲ្យលុយគេនិយាយល្អលុនតួយំស្រែកអាខ្លះយំបកែយំណាមកអញ្ចឹងយំតែខ្លួនឯងខូចខូចដូនតាជាដូនតាកាច់ជេរម្ដាយបងប្អូនជេរឯងកាច់មកដើរគ្រូធ្វើអាខ្លះដាក់ស្នេហ៍គេគេកាច់វិញលវិចមាត់វិកអញចេះជួយទៅណាជួយទៅតែបដៅមុនជួយអញជេរអញជេរអញបដៅអញស្ដីឲ្យអញសួរកែនាំមកត្រឹមត្រូវល្អវិញណាបាទទេណាអាហ្នឹងចឹងចឹងហើយសូមជាមេរៀនដល់ទាំងអស់គ្នាសូមឲ្យសុខចម្រើនទាំងអស់គ្នាណាធ្វើអ្វីក៏ដោយណាមានបច្ច័យមានហេតុមានផលផលល្អផលអាក្រក់វាបច្ច័យវាអាស្រ័យនឹងបច្ច័យល្អហេតុល្អចឹងទាំងអស់គ្នាណាកុំនាំអ្នកដទៃទុកទោសយើងអាចនឹងទទួលទោសដោយមន្តអាគមដោយតឡាការកាត់ទោសដោយបាបកម្មឬក៏ដោយទង្វើខ្លួនឯងក៏ថាបានចង់បានសុខខ្លួនឯងសូមឲ្យអ្នកដទៃបានសុខផងណាទៅវាមានសន្តិវាកើតឡើងសូមទាំងអស់គ្នាសុខចម្រើន។